នៅក្នុងវីដេអូនេះយើងមកនិយាយគ្នាតាក់ទងជាមួយនឹងជំនាញស្ដាប់វិញ listening skills ថាតើយើងគួរតែធ្វើម៉េចរបៀបណាយើងអាចធ្វើបានដើម្បីឲ្យសមត្ថភាពនៃការស្ដាប់ភាសាអង់គ្លេសរបស់យើងនឹងវាកើនជាងមុននៅក្នុងវីដេអូនេះដោយវីដេអូមុនអញ្ចឹងគឺខ្ញុំនឹងប្រាប់បងប្អូនគន្លឹះខ្លះៗរបៀបខ្លះៗដែលបងប្អូនអាចយកទៅប្រើប្រាស់បានដើម្បីធ្វើឲ្យសមត្ថភាព listening របស់បងប្អូនរីកចម្រើនឥឡូវនេះយើងចាប់ផ្ដើមទាំងអស់គ្នាចំណុចទី1គឺ active listening with authentic materials គឺគេចង់ឲ្យបងប្អូនស្ដាប់ភាសាអង់គ្លេសហើយស្ដាប់តាក់ទងជាមួយនឹងឯកសារក៏ដូចជាវីដេអូក៏ដូចជាអីដែល authentic ពី authentic ហ្នឹងគឺចង់មានន័យថាជាអ្វីដែលគេប្រើប្រាស់នៅក្នុងសង្គមជាក់ស្ដែងតែម្ដងមិនជាអ្វីដែលចេញពីសភៅអ្វីដែលយើងរៀនពីសភៅអាហ្នឹងជារឿងមួយប៉ុន្តែពេលខ្លះវាអត់ authentic ទេមានន័យថាគេបានកែសម្រួលវាហើយមុននឹងគេដាក់ចូលទៅក្នុងសភៅអញ្ចឹងណាប៉ុន្តែនៅទីនេះគេចង់ឲ្យយើងស្ដាប់ឲ្យ authentic ហ្មងអញ្ចឹង authentic ហ្នឹងឧទាហរណ៍យើងអាចស្ដាប់អំពីអ្វីដែលតាក់ទងនៅក្នុងពិភពលោកនៃពេលបច្ចុប្បន្ននេះបងប្អូនអាចមើលព័ត៌មាន news ឬក៏បងប្អូនស្ដាប់ podcast ពីមុនប្រហែលជាពិបាកយល់អ្នកខ្លះអត់ដឹងថា podcast អីគេប៉ុន្តែឥឡូវនេះ podcast គឺបើសិនជាបងប្អូនប្រើប្រាស់ Facebook បងប្អូនប្រើប្រាស់ YouTube អីច្រើនហ្នឹងស្ដាប់គេនិយាយពីរឿងនេះរឿងនោះណាអានឹងអាចចាត់ទុកជា podcast ហើយបងប្អូនក៏អាចមើល YouTube ដែរប៉ុន្តែដោយសារយើងនិយាយរឿងរៀនភាសាអង់គ្លេសណាអញ្ចឹង YouTube គួរតែផ្ដោតទៅលើរឿងរៀនភាសាអង់គ្លេសស្ដាប់គេនិយាយតាក់ទងជាមួយនឹងប្រធានបទណាមួយចឹងទៅឧទាហរណ៍យើងចូលចិត្តប្រធានបទអីយើងស្ដាប់ប្រធានបទហ្នឹងទៅរឿងប្រធានបទខ្ញុំចង់ឲ្យបងប្អូនចាប់ផ្ដើមពីអ្វីដែលខ្លួនឯងចូលចិត្តណាកុំបង្ខំខ្លួនឯងទៅស្ដាប់អ្វីដែលខ្លួនឯងអត់ចូលចិត្តទេឧទាហរណ៍កាលពេលខ្ញុំចាប់ផ្ដើមរៀនភាសាអង់គ្លេសដំបូងមានអ្នកខ្លះគាត់ប្រាប់ខ្ញុំថាបើសិនជាខ្ញុំទៅអានកាសែតច្រើនឬក៏ខ្ញុំស្ដាប់ព័ត៌មានច្រើនអីទៅវាធ្វើឲ្យខ្ញុំរីកចម្រើនភាសាអង់គ្លេសត្រឹមត្រូវអត់ខុសទេប៉ុន្តែវាធុញសម្រាប់ខ្ញុំអត់អាចទៅចំណាយពេលស្ដាប់ចំណាយពេលអានអ្វីដែលវាគួរឲ្យធុញសម្រាប់ខ្ញុំទេអញ្ចឹងហើយមកពេលនោះពេលដែលខ្ញុំទទួលយោបល់គេខ្ញុំចេះតែទទួលទៅប៉ុន្តែវាអត់ត្រូវជាមួយអារម្មណ៍របស់ខ្ញុំអត់ចង់ដឹងរឿងសង្គ្រាមរឿងអីច្រើនទេផ្ទុយទៅវិញខ្ញុំចង់ដឹងអំពីកីឡាខ្ញុំចង់ដឹងអំពីនីតិឯកសារសត្វខ្ញុំចង់ដឹងពីធម្មជាតិអីវិញអញ្ចឹងខ្ញុំទៅចាប់ផ្ដើមអានចាប់ផ្ដើមស្ដាប់អំពីអ្វីដែលតាក់ទងជាមួយអីដែលខ្ញុំចាប់អារម្មណ៍វិញអញ្ចឹងបើទោះជាពេលខ្លះវាពិបាកមែនខ្ញុំស្ដាប់គេនិយាយអង់គ្លេសវាពិបាកមែនប៉ុន្តែដោយសារចំណង់ចំណូលចិត្តរបស់យើងទៅលើរឿងហ្នឹងវាជួយទាញអារម្មណ៍របស់ខ្ញុំទៅស្វែងយល់ពីរឿងទាំងអស់ហ្នឹងបើទោះជាវាពិបាកក៏ដោយចំណុចមួយទៀតនៅក្នុងផ្នែកនេះដែរគឺគេចង់ឲ្យបងប្អូន listen to varied English accents គេចង់ឲ្យយើងទៅស្ដាប់ភាសាអង់គ្លេសដែលចេញពីប្រភពផ្សេងគ្នាចេញពីតំបន់ផ្សេងគ្នាអញ្ចឹងទៅមានតង់ផ្សេងគ្នារឿង accents នេះពិបាកពីព្រោះភាសាអង់គ្លេសមានប្រភពដើមមកពី 3-4 កន្លែងធំអញ្ចឹងណាអញ្ចឹងអាចភាសាអង់គ្លេសជាចក្រភពអង់គ្លេសភាសាអង់គ្លេសជារបស់អាមេរិកភាសាអង់គ្លេសរបស់អូស្ត្រាលីអញ្ចឹងទៅសម្រាប់យើងអ្នករៀនភាសាអង់គ្លេសជាខ្មែរយើងព្យាយាមស្ដាប់ទាំងអស់ទៅអញ្ចឹងដល់ពេលយើងជួបនរណាគេម្នាក់ដែលគាត់ប្រើប្រាស់តង់ណាមួយរឿងប្លែកអីទៅយើងអាចស៊ាំជាមួយភាសាអង់គ្លេសបែបហ្នឹងដែរអញ្ចឹងរឿងតង់រឿងអីនេះបើសិនជាដំបូងយើងស្ដាប់អត់បានព្យាយាមស្ដាប់ទៅដោយសារនេះអត់មានអីដែលយើងត្រូវរៀនស្មុគស្មាញឈឺក្បាលវាជារឿងបន្ស៊ាំខ្លួនទេតែយើងបន្ស៊ាំខ្លួនជាមួយនឹងតង់ណាបានច្រើនយើងយល់តង់នឹងច្រើនទេចំណុចមួយទៀតគឺ interactive activities like comprehension questions and summarizing គេប្រាប់យើងរឿងនេះដោយសារអញ្ចឹងគេខ្លាចយើងទៅស្ដាប់ចោលពីព្រោះអ្នកខ្លះគាត់ស្ដាប់ហើយគាត់អត់សូវ active ទេនៅក្នុងការស្ដាប់របស់គាត់មានន័យថាគាត់ស្ដាប់ប៉ុន្តែគាត់អត់ចោលជាសំណួរហើយគាត់អត់សង្ខេបឡើងវិញតែគាត់ស្ដាប់មិនហ្នឹងគាត់យល់អីគេខ្លះគាត់អត់បានមានសកម្មភាពដែលអាចជំរុញឲ្យខួរក្បាលរបស់គាត់ធ្វើការបន្ថែមលើរឿងហ្នឹងមកតង់ទៀតណាអញ្ចឹងយើងកុំស្ដាប់ចោលផ្ទុយទៅវិញយើងស្ដាប់ហ្នឹងយើងព្យាយាមសួរខ្លួនឯងសំណួរសាមញ្ញអញ្ចឹងណាសំណួរសាមញ្ញដែលមានឧទាហរណ៍ដូចជា what អីគេយើងកំពុងស្ដាប់អីគេ who មាននរណាគេខ្លះនៅក្នុងរឿងហ្នឹង when នៅពេលណា why មូលហេតុអីមិនរឿងហ្នឹងកំពុងកើតឡើង where អញ្ចឹងទៅអញ្ចឹងអាការស្ដាប់បែបហ្នឹងដែលមានការសំណួរមានអីដែលយើងត្រូវឆ្លើយច្រើនអញ្ចឹងណាវាជួយឲ្យខួរក្បាលរបស់យើងហ្នឹងវាគិតបន្ថែមវាជួយខួរក្បាលរបស់យើងហ្នឹងព្យាយាមយល់រឿងអីដែលយើងកំពុងស្ដាប់ហ្នឹងផងអាហ្នឹងក៏ជួយឲ្យយើងចងចាំសាច់រឿងដែលយើងបានស្ដាប់ហ្នឹងវាយូរអង្វែងដែរ
cho nênចំណុចទី1ណាយើងទៅពិនិត្យមើលចំណុចទី2ប៉ុន្តែមុនខ្ញុំទៅខ្ញុំគាត់ចង់ប្រាប់បងប្អូនតិចថាសាលាភាសាអង់គ្លេស Ethnic យើងបាននឹងកំពុងព្យាយាមបង្កើតក្រុម Telegram រៀនភាសាអង់គ្លេសមួយឥតគិតថ្លៃហើយនៅទីនោះឥឡូវនេះយើងមានសមាជិករហូតទៅដល់រាប់ពាន់នាក់ហើយចិត្តចូល10000នាក់ហើយបងប្អូនក៏អាចក្លាយទៅជាសមាជិកនៅក្នុង group Telegram នោះបានដែរហើយប្រយោជន៍នៃសមាជិកភាពហ្នឹងគឺថានៅពេលដែលបងប្អូនចូលទៅបងប្អូនអាច comment ជាសំណួរផ្សេងៗតាក់ទងជាមួយនឹងការរៀនភាសាអង់គ្លេសក៏ដូចជាធ្វើលំហាត់បើសិនជាមេរៀនណាមួយដែលខ្ញុំដាក់ទៅវាមានលំហាត់អីចឹងណាបងប្អូនអាចធ្វើជាមួយខ្ញុំបានធ្វើឲ្យបងប្អូនអាច comment នៅក្រោមវីដេអូមួយចឹងទៅខ្ញុំនឹងចូលទៅពិនិត្យមើលថាតើបងប្អូនបានធ្វើនឹងត្រូវឬក៏ខុសអីចឹងទៅខ្ញុំផ្ដល់មតិយោបល់ជូនបងប្អូនវិញចឹងដំណរភ្ជាប់ចូលទៅក្នុង group Telegram ហ្នឹងខ្ញុំដាក់នៅភ្ជាប់ជាមួយវីដេអូនេះហើយចឹងបងប្អូនអាចរកទៅចុចទៅចូលទៅក្នុង group ហ្នឹងហើយចំណុចទី2គឺតាក់ទងជាមួយនឹង listening to music and subtitle movies កុំមើលងាយរឿងហ្នឹងឲ្យសោះណាយើងរៀនភាសាអង់គ្លេសមែនជួនខ្លះយើងរៀនពីសភៅពីអីមែនប៉ុន្តែកុំមើលងាយរឿងកុននិងចម្រៀងហ្នឹងពេលខ្លះរៀនពីកុនពីចម្រៀងបើសិនជាយើងជាមនុស្សម្នាក់ដែលចូលចិត្តរឿងហ្នឹងផងបានប្រយោជន៍ច្រើនហើយសប្បាយទៀតចឹងបងប្អូនអាចស្ដាប់បទចម្រៀងឧទាហរណ៍សាស្ត្របទចម្រៀងបរទេសហើយមើលទំនុកច្រៀងរបស់គេ lyrics តើទំនុកច្រៀងរបស់គេនឹងមានអត្ថន័យបែបម៉េចអីចឹងទៅចឹងយើងរៀនស្ដាប់ហើយយើងបានសប្បាយហើយយើងយល់អត្ថន័យរបស់គេផងហើយពេលខ្លះយើងអាចរៀនច្រៀងតាមគេទៀតអាហ្នឹងក៏ជួយយើងរីកចម្រើនផ្នែក speaking ហ្នឹងផងចឹងបានទាំង listening ហើយបានទាំង speaking ទៀតចំណុចទី2នេះគឺជាចំណុចដែលខ្ញុំអាសាឲ្យយោបល់ទៅកូនសិស្សដែលគាត់រៀនមួយខ្ញុំផ្ទាល់ណាខ្ញុំឲ្យគាត់ទៅមើលកុនឬក៏ខ្ញុំឲ្យគាត់ទៅមើល TV shows ហើយពេលខ្លះគាត់អាចដាក់ subtitles ឬក៏គាត់មិនបាច់ដាក់ក៏បានដែរនៅពេលដែលខ្ញុំខ្លួនឯងអនុវត្តរឿងហ្នឹងគឺខ្ញុំអត់សូវដាក់ subtitles ទេពីព្រោះខ្ញុំអត់ដាក់ចឹងហើយបើខ្ញុំបខំខ្លួនឯងឲ្យព្យាយាមស្ដាប់ហ្មងហើយកាត់ន័យតាមអត្ថន័យដែលគេមាននៅក្នុងកុនហ្នឹងទៅឬក៏កម្មវិធីអីហ្នឹងទៅបងប្អូនជឿហើយបើសិនជាខ្ញុំប្រាប់បងប្អូនថាសមត្ថភាពនៅក្នុងការនិយាយការស្ដាប់ភាសាអង់គ្លេសរបស់ខ្ញុំមកផ្នែកធំបានមកពីការមើលកីឡាកាសWWE ហ្នឹងចឹងពេលខ្លះវាជារឿងកំសាន្តផងហើយដោយសារកាសហ្នឹងខ្ញុំនៅក្មេងខ្ញុំចូលចិត្តកីឡាកាសហ្នឹងផងខ្ញុំមើលច្រើនខ្ញុំស្ដាប់គេឡើងកាន់ក្បាល microphone និយាយទាំងអស់ហ្នឹងចនស៊ីណាយទាំងអស់ហ្នឹងអាហ្នឹងហើយវាជួយឲ្យខ្ញុំចេះជួយខ្ញុំធ្វើតាមគេជួយខ្ញុំរៀនបញ្ចេញសលេងទៅហើយក៏ជួយខ្ញុំស្ដាប់បានច្រើនដែរមកផ្នែកធំនៃសមត្ថភាពរៀនភាសាអង់គ្លេសរបស់ខ្ញុំគឺបានពីរឿងហ្នឹងអញ្ចឹងកុំមើលងាយចំណុចហ្នឹងបងប្អូនក៏អាចធ្វើតាមហ្នឹងហើយរៀនតាមហ្នឹងបានដែរហើយអាហ្នឹងហើយគឺជា authentic materials ជារបស់ជាឯកសារជាអីដែលយើងរៀនតាក់ទងមួយភាសាអង់គ្លេសហើយវាស្ដែងអំពីសង្គមពិតនៃភាសាអង់គ្លេសដែលគេប្រើប្រាស់អញ្ចឹងតែម្ដងហើយអាហ្នឹងយើងរកក្នុងសភៅអត់បានទេណាព្រោះសភៅម្ដងទៀតគេកែសម្រួលនៅអ្វីដែលយើងរៀនហ្នឹងហើយបើគេដាក់ឲ្យយើងរៀនហ្នឹងពីព្រោះគេខ្លាចភាសាខ្លះដែលយើងរៀននៅក្នុងសង្គមស្ដែងពេលចឹងទៅវាអត់មានតាមក្បួនវេយ្យាករណ៍ហើយពេលខ្លះពាក្យពេចន៍អីវាឆ្លើយអីចឹងណាប៉ុន្តែយើងទៅសង្គមជាក់ស្ដែងនេះមិនយើងដឹងថាអូភាសាអង់គ្លេសជាក់ស្ដែងគេប្រើអញ្ចឹងយើងរៀនតាមគេបានចឹងដែរចំណុចចុងក្រោយនេះទីនេះគឺ reinforces pronunciation intonation and colloquial phrases ចានេះដូចខ្ញុំបានរៀបរាប់មិញចឹងណាយើងទៅស្ដាប់សាប់អីគេនិយាយរឿងកុននឹងអីទាំងអស់ហ្នឹងយើងចេះ pronunciation យើងចេះរឿងឡើងដាក់សំឡេងអីចឹងទៅម្ដងទៀតបងប្អូនជឿបងប្អូនសាកកម្មវិធីកម្សាន្តណាដែលខ្លួនឯងចូលចិត្តបើសិនជាបងប្អូនស្រីៗចូលចិត្តរឿង cooking អីអាចមើល Master Chef ជាភាសាអង់គ្លេសអញ្ចឹងទៅបងប្អូនប្រុសៗអាចមើលកីឡាជាកីឡាបាល់ទាត់កីឡានេះកីឡានោះឬក៏មើលកីឡាកាសដូចខ្ញុំក៏បានដែរប៉ុន្តែជាភាសាអង់គ្លេសអញ្ចឹងណាហើយបច្ចុប្បន្ននេះគឺយើងងាយស្រួលរកបើសិននៅផ្ទះយើងអត់មានទូរទស្សន៍ខ្សែកាបអីទេយើងអាចឡើង YouTube យូរអីចឹងទៅរកមើលកម្មវិធីណាដែលយើងចូលចិត្តហើយផ្ដោតអារម្មណ៍មើលហ្នឹងចេះទាំងភាសាអង់គ្លេសផងបានស្ដាប់គេផងហើយកំសាន្តទៀតចំណុចទី3ចុងក្រោយនេះគឺរឿង structured listening practices ពាក្យសំខាន់នៅទីនេះគឺពាក្យ structured នេះអនុវត្តស្ដាប់ដោយមានទម្រង់បែបបទត្រឹមត្រូវហើយរឿងនេះគឺល្អសម្រាប់បងប្អូនដែលជាសិស្សពងរៀនភាសាអង់គ្លេសហើយត្រៀមខ្លួនប្រឡងតេស្តអីហ្នឹងណាអញ្ចឹងគួរតែធ្វើរឿងខ្លះដែលជាលក្ខណៈ structure អញ្ចឹងឲ្យវាមានក្បួនខ្នាតមានអីត្រឹមត្រូវអញ្ចឹងទៅវាជាការអនុវត្តល្អសម្រាប់យើងហើយសួរថាការអនុវត្តហ្នឹងដើម្បីអីដើម្បីពេលយើងទៅប្រឡងជាទូទៅគេមិនសូវដាក់កម្មវិធីកម្សាន្តកុនទេយើងមើលឯងប្រឡងគេច្រើនតែមានឯកសាររបស់គេច្បាស់លាស់ជាលក្ខណៈ script អីមកហើយមកយើងអញ្ចឹងទៅហើយគេមានសំណួរសួរយើងអញ្ចឹងណាអញ្ចឹងបើសិនជាយើងអនុវត្តនៅផ្ទះហើយយើងស្ដាប់ហើយត្រូវបានច្រើនហើយពេលយើងទៅប្រឡងទៅវាល្អសម្រាប់យើង
ហើយរឿងនេះបងប្អូនអាចទៅយកបានពីសភៅរៀនភាសាអង់គ្លេសដែលយើងរៀនថ្ងៃហ្នឹងគេច្បាស់ជាមាន listening អីមួយដែលជាលក្ខណៈ tape លក្ខណៈ cassette លក្ខណៈ CD អញ្ចឹងទៅបើសិនយើងមិនដឹងរហូតណាសួរលោកគ្រូអ្នកទៅរៀនបងប្អូនទៅណាហើយបងប្អូនអាចអនុវត្តការស្ដាប់បែបហ្នឹងនៅផ្ទះដល់ខ្លួនឯងបានច្រើនហ្នឹងទៅរៀនឆ្លើយសំណួរអញ្ចឹងទៅវានឹងជួយពង្រឹងសមត្ថភាព listening របស់យើងហើយជាទូទៅ listening តាមសភៅអញ្ចឹងវាល្អមួយដោយសារ skill មួយដែលយើងរៀនហ្នឹងគឺយើងបានអនុវត្តវាមួយជាក់ស្ដែងហ្មងខុសអំពីពេលយើងមើលកុនយើងមើលកំសាន្តអីចឹងទៅយើងអត់ដឹងថាយើងផ្ដោតលើជំនាញអីទេយើងធ្វើម្ដងរួមហ្មងប៉ុន្តែ listening បែប structure ចេះជាទូទៅគេផ្ដោតលើជំនាញមួយច្បាស់លាស់អញ្ចឹងពេលយើងធ្វើហ្នឹងក៏វាជាចំណុចមួយជំរុញឲ្យយើងអនុវត្តអីដែលយើងបានរៀនពីសភៅមកដែរអ្វីដែលខ្ញុំត្រូវនិយាយនៅទីនេះមានប៉ុណ្្នឹងទេហើយបើសិនជាបងប្អូនអត់ទាន់បានខ្លាចទៅជាសមាជិកនៅក្នុងក្រុមរៀន Telegram របស់សាលាភាសាអង់គ្លេស Ednich ទេកុំភ្លេចស្វែងរកដំណភ្ជាប់ចុចទៅចូលទៅក្នុង group ហ្នឹងទៅបើសិនជាបងប្អូនមានសំណួរនានាទាក់ទងជាមួយការរៀនភាសាអង់គ្លេសបងប្អូនក៏អាចចូលទៅក្នុង group ហ្នឹងហើយ comment សំណួររបស់បងប្អូនទៅខ្ញុំឃើញខ្ញុំនឹងព្យាយាមឆ្លើយតបទៅសំណួររបស់បងប្អូនអរគុណដែលបានចំណាយពេលជាមួយខ្ញុំ